នៅសប្តាហ៍នេះកម្មវិធីយើងបានលើកយកពាក្យពេញនិយមមួយមកធ្វើការបកស្រាយគ្រាន់បានជាគតិយល់ដឹងមួយជ្រុងថែមទៀតពាក្យដ៏មានប្រជាប្រិយមួយនេះគឺពាក្យស្នេហាជាតិជាទូទៅមនុស្សសញ្ចេតនាចំពោះប្រទេសជាតិមាតុភូមិរបស់ខ្លួនពលរដ្ឋណាម្នាក់ក៏មានអារម្មណ៍មានចិត្តស្រឡាញ់ឬស្នេហាជាតិរបស់ខ្លួនដែរតែជាញឹកញយណាស់ការស្រឡាញ់ទាំងនោះមានវិសាលភាពនិងអត្ថន័យខុសៗគ្នាដែលការស្រឡាញ់ខ្លះជាការស្រឡាញ់តាមទម្លាប់បែបសភាវគតិហើយការស្រឡាញ់ខ្លះទៀតក៏មិនស៊ីចង្វាក់គ្នាជាមួយនឹងការប្រព្រឹត្តធ្វើរបស់អ្នកស្រឡាញ់ឡើយបាទតើពាក្យថាស្នេហាជាតិមានអត្ថន័យនិងនិយមន័យយ៉ាងណាទៅស្នេហាជាតិគឺជាអារម្មណ៍នៃការស្រឡាញ់និងការហ៊ានលះបង់ដើម្បីជាតិហើយអត្ថន័យស្នេហាជាតិនេះក៏ជាមនោសញ្ចេតនាដែលជាប់ជំពាក់មួយជាមួយនឹងស្រុកកំណើត Motherland or Homeland ផងដែរបាទជាញឹកញយណាស់យើងតែងយល់ច្រឡំថាតើតើធ្វើពលកម្មបូជាជីវិតឬកាន់អាវុធសម្រាប់ទៅត្រូវទើបជាសកម្មភាពស្នេហាជាតិតើការពិតសកម្មភាពនិងមនោសញ្ចេតនាស្នេហាជាតិមានទំហំតូចធំនិងរូបរាងច្រើនបែបច្រើនសណ្ឋានមានសកម្មភាពធម្មតាសាមញ្ញៗជាច្រើនដែលយើងអាចចាត់ទុកថាជាទង្វើស្នេហាជាតិបានដែរក្នុងចំណោមបញ្ហាជាច្រើនដែលមាតុភូមិយើងកំពុងប្រឈមក៏មានបញ្ហាមួយដែលកំពុងតែលេចធ្លោជាងគេនាពេលបច្ចុប្បន្នបញ្ហាតូចសាមញ្ញដ៏មហិមានោះគឺបញ្ហាសំរាមឬការចោលសំរាមខុសកន្លែងបញ្ហាតូចនេះអាចក្លាយជាបញ្ហាធំទៅបានក៏ដោយសារតែយើងជាមនុស្សខ្មែរម្នាក់ៗមិនចូលរួមទទួលខុសត្រូវពីទង្វើខ្វះចន្លោះរបស់ខ្លួនគឺជាច្រើនឆ្នាំមកហើយដែលខ្មែរយើងម្នាក់ៗតែងបន្ទោសនិងដាក់កំហុសតែទៅលើក្រុមហ៊ុនប្រមូលសំរាមនិងអ្នកដទៃក្រៅពីខ្លួនយើងតែយើងមិនព្រមយល់សោះថាក្រុមហ៊ុនប្រមូលសំរាមគ្រាន់តែជាអ្នកប្រមូលសំរាមហើយខ្មែរដទៃទៀតក្រៅពីខ្លួនយើងដែលជាខ្មែរផងដែរនោះដែលចោលសំរាមទៅដីពាសវាលពាសកាលគឺជាទម្លាប់ដែលគួរឲ្យសោកស្ដាយនិងជាការមិនព្រមទទួលខុសត្រូវរបស់យើងម្នាក់ៗចុះយើងជាខ្មែរម្នាក់ដែលឃើញខ្មែរធ្វើខុសថាខ្មែរធ្វើខុសទៅហើយមិនដឹកឡើយក៏យើងចោលសំរាមទៅដីដូចតែខ្មែរដែរយើងម្នាក់ៗមិនបានគិតទេថាបងប្អូនខ្មែរទាំងអស់រួមទាំងយើងដែលជាខ្មែរដែរនោះគឺជាអ្នកបង្កើតសំរាមនិងជាអ្នកបោះសំរាមហើយជាញឹកញយណាស់ទាំងយើងទាំងគេតែងបោះចោលសំរាមទាំងនោះទៅដីខុសកន្លែងដែលគេតម្រូវឲ្យទុកដាក់ទៀតផងគឺធ្វើដោយទ្វេប្រហែសមិនបាននឹកនាអាសូរដល់ដើមទ្រូងមេដាកម្ពុជាទាល់តែសោះនៅក្នុងពេលជាមួយគ្នានេះដែរយើងគួរតែយល់ថាសមត្ថភាពឬអសមត្ថភាពរបស់ក្រុមហ៊ុនប្រមូលសំរាមគឺជាការទទួលខុសត្រូវរបស់សមត្ថកិច្ចឯការថែរក្សាបរិស្ថានសុភមង្គលនិងមុខមាត់ប្រទេសជាតិគឺជាការទទួលខុសត្រូវរបស់យើងដែលជាខ្មែរម្នាក់ៗបាទស្រឡាញ់ជាតិស្រឡាញ់ប្រទេសតើយើងអាចធ្វើពលកម្មកែទម្លាប់មិនចម្រើនដែលចូលចិត្តបោះសំរាមខុសកន្លែងបានទេចំពោះរឿងជាតិយើងជាខ្មែរម្នាក់ម្នាក់គួរតែរួមគ្នាធ្វើឲ្យបានព្រោះសកម្មភាពទាំងនេះគឺជាកាយវិការស្នេហាជាតិស្នេហាប្រទេសមួយដែរបាទយើងសូមជូនឧទាហរណ៍ខ្លះៗ
ក្នុងការចូលរួមកាត់បន្ថយការចោលសំរាមឬការទុកដាក់សំរាមខុសកន្លែងដោយយើងម្នាក់ៗត្រូវព្យាយាមដាច់ខាតមិនបោះសំរាមចោលទៅដី1នៅតាមភោជនីយដ្ឋានឬអាហារដ្ឋានជាទូទៅច្រើនមានកូនធំឬកញ្ច្រែងសម្រាប់ដាក់សំរាមដូច្នេះអតិថិជនឬភ្ញៀវគួរជួយសម្អាតរក្សាអនាម័យដោយព្យាយាមបោះឬចោលសំរាមឲ្យចំធុងឬកញ្ច្រែងសំរាមហើយការបោះសម្អាតទុកដាក់សំរាមឲ្យបានត្រឹមត្រូវជាភារកិច្ចរបស់ទីកន្លែងនីមួយនីមួយ2នៅតាមផ្សារអ្នកលក់ម្នាក់ម្នាក់អាចមានទំហំតូចធំខុសគ្នាគឺអ្នកលក់តាមកញ្ច្រែងតាមកង់ឬរទេះត្រូវមានយ៉ាងហោចណាស់ថង់ឬស្បោងផ្លាស្ទិកមួយចំនួនជាប់ខ្លួនសម្រាប់ទុកដាក់កាកសំណល់និងសម្រាប់អតិថិជនដាក់សំរាមឯអ្នកលក់ក្នុងរោងឬលើក្រែត្រូវមានធុងសំរាមរៀងៗខ្លួននៅពេលណាដែលធុងសំរាមទាំងនោះពេញគួរព្យាយាមវេចខ្ចប់ឲ្យបានស្អាតហើយយកទៅបោះចោលដល់កន្លែងដែលគេកំណត់ឲ្យបើអ្នកលក់ម្នាក់ម្នាក់ទុកដាក់សំរាមត្រូវកន្លែងហើយក្រុមហ៊ុនមកយកមិនទាន់ពេលវានឹងមានសល់សំរាមស្អុយរលួយមែនពិតតែវាស្អុយរលួយតែនៅមួយកន្លែងឯទីកន្លែងដទៃទៀតនៅក្នុងផ្សារនឹងគ្មានសំរាមហើយស្អាតជាធម្មតា3ពេលធ្វើដំណើរកំសាន្តទៅតាមរមណីយដ្ឋាននានាជាពិសេសទីកន្លែងដាច់ស្រយាលគ្រួសារនីមួយៗគួរទម្លាប់យកថង់ផ្លាស្ទិកមួយចំនួនតាមខ្លួនសម្រាប់ដាក់សំរាមដែលសល់ពីការហូបចុកដោយវេចខ្ចប់យកទៅបោះចោលឲ្យផ្ទះរៀងៗខ្លួនវិញព្រោះតាមផ្ទះយើងពាក្យច្រើនតែងមានក្រុមហ៊ុនមកយកសំរាមហើយដាច់ខាតគុំទម្លាប់នាំគ្នាបោះសំរាមទៅដីទោះជានៅទីកន្លែងណាក៏ដោយ4តាមសួនច្បារសាធារណៈក្នុងគោលគំនិតចូលរួមសម្អាតសុខភាពនិងមុខមាត់ប្រទេសជាតិក្រៅពីអ្នកជិះរថយន្តដែលងាយស្រួលក្នុងការខ្ចប់ដាក់សំរាមទៅចោលឲ្យផ្ទះវិញនោះអ្នកថ្មើរជើងនិងអ្នកជិះកង់ម៉ូតូគួរតែមានទម្លាប់យកថង់ផ្លាស្ទិកមួយឬពីរជាប់ខ្លួនសម្រាប់ទុកដាក់សំរាមឬសំណល់ដែលសល់ពីការហូបចុករបស់ខ្លួនហើយវេចខ្ចប់កាន់យកទៅបោះចោលឯផ្ទះឬកន្លែងដែលមានធុងសំរាមបើសំរាមនោះអាចកាន់បានគួរតែកាន់ទុកសិនហើយបើសំរាមនោះតូចអាចដាក់ក្នុងហបប៉ើបានគួរតែដាក់ក្នុងហបប៉ើហើយយកទៅបោះចោលឯផ្ទះឬទីកន្លែងណាដែលមានធុងសំរាមយើងម្នាក់ៗត្រូវតែរំលឹកខ្លួនឯងជាប្រចាំថាកុំគិតពីខ្មែរដទៃថាតើគេធ្វើយ៉ាងណាចំពោះសំរាមរបស់គេតែយើងដែលជាខ្មែរត្រូវទុកដាក់សំរាមរបស់យើងរៀងៗខ្លួនឲ្យត្រូវកន្លែងបាទទាំងនេះជាសកម្មភាពស្នេហាជាតិមួយដែលកុលបុត្រកុលធីតាខ្មែរយើងម្នាក់ៗគួរតែធ្វើពលកម្មដើម្បីជាតិដោយមជ្ឈបាយនេះឲ្យបានជោគជ័យមុននឹងយើងចូលរួមស្រឡាញ់ជាតិជាមួយវិស័យដទៃទៀតដោយវិន័យដាច់ខាតមិនបោះសំរាមទៅដីទោះក្នុងតម្លៃណាក៏ដោយកម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់គឺជាការសិក្សាសាក់លបងរៀបរកវិធីសាស្ត្រក្នុងការជួយបណ្ដុះឲ្យមានការភ្ញាក់រលឹកនៃជាតិសាសន៍ចំណាស់មួយក្នុងអរិយប័ត្រនៃការរៀនកែលម្អទម្លាប់នៃការនិយាយការធ្វើនិងការគិតដែលមិនចម្រើនម្ដងបន្តិចម្ដងបន្តិចគឺមានន័យថាទំនៀមទម្លាប់និងប្រពៃណីណាដែលរារាំងមិនបង្កើនផល counterproductive គួរតែយើងកែលម្អឬលះបង់ចោលឲ្យបាន
កម្មវិធីទំព័រថ្មីក្នុងសភើចាស់សូមជម្រាបលាត្រឹមប៉ុណ្ណេះសូមអរគុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់